អ្នកដាំកបាស២នាក់នៅតំបន់ស្វាយយ័តសិងចៀងអ៊ូហ្គឺភៀក២យកប្រទេសចិនបាននិយាយថាពួកគេកំពុងចាប់យកការងារនេះដោយច័ន្ទតាក់តខ្លួនដែលបដិសេធនៅអាទិភាពនៅអ្វីដែលគេហៅថាកម្លាំងពលកម្ម លោក Ali Kim រហមូទទួលខុសត្រូវចំពោះការផលិតកបាស់នៅលើផ្ទៃដីប្រមាណ5000គោឬជាង330ហិកតានៅប៉ាឈូដែលជាស្រុកមួយនៃតំបន់ខាសកានៅស៊ីនចៀងខាសកាមានទីតាំងនៅភូមិខាងត្បូងស៊ីនចៀងនិងជាតំបន់ផលិតកបាស់ដ៏សំខាន់មួយក្នុងប្រទេសចិនអាប់លីប Kim បាននិយាយថាគាត់ត្រូវការមនុស្សតែ18នាក់ប៉ុណ្ណោះដើម្បីជួយគាត់ពិព្រុសការងារភូមិច្រើនត្រូវបានធ្វើឡើងដោយម៉ាស៊ីនដែលមានប្រសិទ្ធភាពខ្ពស់ក្រៅពីការវិនិយោគដំបងដែលគាត់អាចទទួល បានអនុទានពីធនីកានៅក្នុងរយៈពេលវែងដែលប្រើម៉ាស៊ីនក៏ត្រូវចំណាយតិចដែរនៅក្នុងរដូវប្រមូលផលក៏ប្រហែលជាត្រូវការជំនួយបន្ថែមទៀតដើម្បីប្រមូលកបាស់គណៈម៉ាស៊ីនកំពុងរក្សាការងារភ ieck ច្រើនលោកបាននិយាយទៀតថាជាធម្មតាលោកលក់ផលិតផលរបស់លោកភ ieck ច្រើនទៅឲ្យរោងចកកែច្នៃហើយបន្ទាប់មកផលិតផលទាំងនោះបានលក់ទៅឲ្យអ្នកទិញផ្នែកខាងក្រោមចំណែកការដាក់ទុនកម្មរបស់សហរដ្ឋអាមេរិកចាប់តាំងពីឆ្នាំមុនມັນមានផលប៉ះពាល់អ្វីដល់ជីវកម្មរបស់គាត់ទេ ពីប្រកបរបស់គាត់មានតម្រូវការច្រើនជាងអ្វីដែលគាត់អាចផ្គត់ផ្គង់បានលោកអាប់លីតខឹមបានចុះកិច្ចសន្យាការងារជាមួយនឹងយុគគ្រួសារជាច្រើននៅក្នុងស្រុកដែលមានចំនួនពីគ្រឿងម៉ាស៊ីនកសិកម្មដោយមួយគ្រួសារអាចថែរក្សាចម្ការកបាស់បាន100មូឬ6.7ហិកតាគាត់មានបំណងចង់បង្កើនផលិតភាពអង្គភាពរបស់គាត់ប្រមាណ20%ជាមួយនឹងការកែលំអបច្ចេកកវិជ្ជាដាំ